ពីពេលនេះទៅមិនចាំបាច់ទៅរកចំណីទេកូនជាអ្នកចិញ្ចឹមអ្នកទាំងពីរអ្នកទាំងឡាយពេលនេះយើងនឹងទៅឆីស្រូវសាលិចនៅព្រៃហេមពាន្តពួកយើងចុះនៅទីនេះហើយអ្នកទាំងអស់គ្នាឆីឆ្អែតហើយឬនៅ ឆ្អែតហើយលោកម្ចាស់ យើងនឹងត្រឡប់ទៅវិញពុកម៉ែនេះជាស្រូវសាលិចដែលដុះនៅព្រៃហេមពាន្តចូលអ្នកទាំងពីរបរិភោគចុះ លោកម្ចាស់ពេលនេះស្រូវសាលីនៅដែនមកធៈប្រហែលជាដោះហើយ បើដូច្នេះពួកឯងទាំងពីរចូលទៅដែនមកធៈមើលតើដោះស្រូវសាលីហើយឬ ស្រូវសាលីដោះច្រើនពិតមែនតោះយកដំណឹងទៅប្រាប់លោកម្ចាស់វិញជំរាបលោកម្ចាស់នៅទីនោះពិតជាមានស្រូវសាលីដោះមែន ល្អណាស់ពួកយើងនឹងទៅកាន់ទីនោះនៅព្រឹកស្អែកចុះអ្នកទាំងអស់គ្នាថ្ងៃនេះយើងនឹងទៅកាន់ដែនមកធៈអ្នកទាំងអស់គ្នាអាចចុះឆីស្រូវសាលីបានហើយ ចុះសេកមកពីណាអីក៏ច្រើនសម្បើម្លេះឲ្យចេញទៅចេញទៅសេកចង្រៃវាអាចពួកសេកនេះដេញយ៉ាងណាក៏មិនទៅដែរក៏ដូចជាស្រូវរបស់វាដាំទុកទីនេះអញ្ចឹងចុះអាមួយនោះអីក៏លុបលុនម្លេះស៊ីឆ្អែតហើយនៅឆ្លៀតពំគួស្រូវចុះទៅទៀតតែឆ្អែតបានវាព្រមហើយចេញមិនកើតទេពួកវាមកក្រថ្ងៃបែបនេះបើលោកកោសយៈដឹងរឿងនេះច្បាស់ជាដំឡើងថ្លៃបំណុលមិនខានឲ្យខ្ញុំត្រូវតែទៅជម្រាបគាត់ជាមុនជំរាបសួរលោកម្ចាស់កោសយៈ មិនឲ្យអ្នកកំឡោះស្រូវក្នុងស្រែបានផលល្អដែរទេ លោកម្ចាស់ស្រូវក្នុងស្រែបរិបូរណ៍ណាស់តែមួយរយៈនេះមានសត្វសេកមួយហ្វូងធំតែងតែមកស៊ីស្រូវរាល់ថ្ងៃក្នុងនោះមានសេកមួយមានធំជាងគេពណ៌វិញក៏ស្រស់ស្អាតវាស៊ីឆ្អែតហើយឆ្លៀតពំគួរស្រូវយកទៅទៀត យើងពេញចិត្តនឹងសេកនោះណាស់តើឯងចេះដាក់អន្ទាក់ទេ ចេះលោកម្ចាស់ ល្អអញ្ចឹងឯងត្រឡប់ទៅវិញចុះហើយធ្វើអន្ទាក់អំពីកន្ទុយសត្វចាប់សេកនោះទាំងរស់មកឲ្យយើង ដានតាក់នៅកន្លែងណាមកហ៎ដាក់នេះហើយព្រោះសេកនៅភាកច្រើនចុះកន្លែងនឹង យើងជាប់អន្ទាក់ហើយតែបើយើងស្រែកនៅពេលនេះពពួកសេកទាំងឡាយនឹងផ្អើលទាំងដែលមិនទាន់បានឆេឆ្អែតនឹងហើយចាំឲ្យពួកគេឆ្អែតសិនចុះ ដល់នេះចេះសេកនោះជាប់អន្ទាក់របស់យើងហើយ ពួកសេកទាំងនោះបានឆេឆ្អែតហើយក៏ហើរចោលខ្ញុំអស់គ្មាននរណាមកអើពើដែលខ្ញុំជាប់អន្ទាក់នោះទេតើខ្ញុំបានសាក់បាបកម្មអ្វីទៅ សេកនេះធំហើយស្រស់ស្អាតជាងសេកឯទៀតលោកកោសយៈឃើញច្បាស់ជាពេញចិត្តមិនខានចូលទ្រង់អាសម្លាញ់ទៅជួបលោកកោសយៈជាមួយយើង លោកម្ចាស់កោសយៈខ្ញុំបានចាប់សេកនោះមកទាំងរស់តាមប្រសាសន៍របស់លោកហើយទៀន ជាស្រស់ស្អាតខ្លាំងណាស់នៅសេកសេកផ្សេងផ្សេងឆីស្រូវល្មមឆ្អែតហើយចុះឯងក្រពះធំមែនទេបានជាឆីស្រូវរបស់យើងឆ្អែតហើយឆ្លៀតពំយកទៅទៀតឬមួយក៏អ្នកមានចង្រុកសម្រាប់ដាក់ស្រូវឬមួយក៏ចងពៀនឹងយើងឆ្លើយសំណួររបស់ខ្ញុំមក ខ្ញុំមិនចង់ពៀននឹងអ្នកទេជង្រុករបស់ខ្ញុំក៏មិនមានដែរដែលខ្ញុំពំស្រូវទៅនេះដើម្បីដោះបំណុលផងបុលផងខ្ញុំហើរទៅដល់ចុងរកាក៏កប់កំណប់ទុកក្នុងព្រៃរកានោះបបពិតកោសយៈអ្នកចូលជ្រាបយ៉ាងនេះចុះ ការឲ្យបុលការដបបំណុលនិងការកប់កំណប់ទ្រព្យនោះបានន័យយ៉ាងម៉េច បបពិតកោសយៈខ្ញុំមានកូនតូចតូចមិនទាន់ដុះស្លាប់នៅឡើយកូនតូចទាំងនោះដែលខ្ញុំត្រូវចិញ្ចឹមហេតុនោះខ្ញុំត្រូវឲ្យបុលដល់កូនតូចតូចទាំងនោះម្យ៉ាងទៀតខ្ញុំមានឪពុកម្ដាយចាស់ជរាខ្ញុំត្រូវពំនៅស្រូវសាលីនេះយកជូនពួកគាត់នេះហៅថាដោះបំណុលចាស់ដែលគាត់ធ្វើពីមុនក្នុងព្រៃរកានោះមានបក្សីទាំងឡាយដទៃទៀតជ្រុះស្លាប់អស់ហើយថមថយកម្លាំងខ្ញុំត្រូវការដោយបុណ្យក៏ឲ្យដល់បក្សីទាំងនោះបណ្ឌិតទាំងឡាយពោលថាបញ្ញកម្មនេះជាកំណត់ការឲ្យបុលការដោះបំណុលនិងការកប់កំណប់ទ្រព្យរបស់ខ្ញុំយ៉ាងនេះឯងបបិទ្ធកោសយៈអ្នកចូលជ្រាប អស្ចារ្យណាស់ឯងជាបក្សីទេតែចេះដឹងគុណហើយប្រកបដោយធម៌ដែលពួកមនុស្សខ្លះមិនមាន។ ចាប់ពីពេលនេះទៅយើងប្រគល់ស្រូវ400ហិកតាដល់អ្នកចូលនាំពពួកបរិវាររបស់អ្នកមកឆីតាមសបាយចុះ បបិទ្ធកោសយៈសូមអ្នកកុំប្រមាថចូលអ្នកឲ្យទានដល់សមណៈព្រាហ្មណ៍ផងចិញ្ចឹមមាតាបិតាដែលចាស់ជរាផង ថ្ងៃនេះប្រាជ្ញានិងបុណ្យបានកើតឡើងដល់យើងត្បិតយើងបានជួបនឹងស្ដេចសេកដ៏ប្រសើរជាងពួកបក្សីទាំងឡាយយើងនឹងធ្វើបុណ្យឲ្យបានច្រើន។